សុករាសីផ្ដាំប្រុសប្រុសពេលយកប្រពន្ធកុំយកស្អាតពេកតែគួររើសប្រពន្ធឲ្យមានមួយចំណុចនេះចាប់ប្រហែលឆ្នាំចុងក្រោយនេះលោកសុករាសីកាន់តែក្តោបក្តាប់បានការល្បីល្បាញកាន់តែខ្លាំងទៅលើអាជីពពិធីករដោយមិនថានៅក្នុងកម្មវិធីប្រគំតន្ត្រីធំធំការប្រឡងចម្រៀងល្បីល្បីលំដាប់ពិភពលោករបស់ស្ថានីយ៍ទូរទស្សន៍ហង្សមាសកម្មវិធីសម្ពោធហាងឬកម្មវិធីក្នុងសង្គមផ្សេងផ្សេងទេគេតែងឃើញវត្តមានតារាប្រុសរូបនេះកាន់មៃក្របង្ហាញខ្លួនជាពិធីករជាញឹកញយក្រៅពីបោះជំហានកាន់តែរលូនក្នុងវិថីសិល្បៈចំណែកមុខចំនួនក៏កំពុងដំណើរការយ៉ាងជោគជ័យផងនោះលោកសុករាសីក៏មានគ្រួសារមួយប្រកបដោយភាពកក់ក្ដៅជាពិសេសភរិយាជាទីស្រឡាញ់របស់លោកជានារីពូកែទុកដាក់មើលថែកូនកូនយ៉ាងល្អថែមទាំងមានរូបសម្រស់ស្អាតមិនចាញ់អ្នកសិល្បៈប៉ុន្មានទេនិយាយដល់រឿងភរិយាបណ្ដូលចិត្តក្នុងនាមជាបុរសមានប្រពន្ធកូនរួចហើយលោកសុករាសីក៏ធ្លាប់បានផ្ដែផ្ដាំទៅកាន់បុរសបុរសទៅលើការជ្រើសរើសមនុស្សស្រីមកធ្វើជាប្រពន្ធក្នុងន័យលេងផងមែនផងថាប្រពន្ធកុំយកស្អាតពេកយកអ្នកមិនចេះប្រចណ្ឌតើបយើងនៅបានសុខមែនទេប្រុសប្រុសគ្នាយើងការលើកឡើងរបស់លោកសុករាសីក៏មានអ្នកគាំទ្រមួយចំនួនយល់ស្របតែខ្លះទៀតក៏បញ្ចេញយោបល់សរសើរពីសម្រស់ភរិយារបស់លោកថាស្រស់ស្អាតណាស់ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា